OK អានេះសម្រាប់របៀបដាក់ SIM ហើយនិង memory ជាមួយនឹងកាមេរ៉ាភ្នែក4ណាបងកាមេរ៉ាភ្នែក4 High Easy ប្រើ app High Easy តែ brand ខាងប្អូន Easy Line ហ្នឹងណា OK អានេះពេលមកអញដាក់ memory របស់វាមកអញត្រូវបើកកន្លែងជាប់នេះជាប់ហ្នឹងគេដាក់ micro SD អញ្ចឹងមកអញត្រូវបើកឲ្យជាប់ហ្នឹងមកបន្ទាប់មកមកអញមាន memory ទូចមួយ SD ហ្នឹងបាញ់ដោតវាចូលតាមអាប្រឡោះធំខាងលើហ្នឹងមកនិយាយទៅគឺបាញ់ដោតបែបនេះគឺអាឆិតនេះអាឆិតហ្នឹងបាញ់ដោតដាក់វាចុះក្រោមចុះក្រោមមកហើយទៅអា chip របស់វានេះបែរមកខាងក្រៅតោះបាញ់ចុចវាមកនេះចុចបែបហ្នឹង OK ចុចអញ្ចឹងមកវាចូលទៅក្នុងកលឹះរបស់វាសម្រាប់ SIM វិញបាញ់មាន SIM បាញ់យកអានេះអាទូជាងគេ SIM ទូជាងគេបាញ់មើលកន្លែងឆិតរបស់វានេះកន្លែងឆិតរបស់វាហ្នឹងគឺបាញ់ត្រូវដាក់វាចុះក្រោមហើយទៅអាកន្លែងប្រទេស chip របស់វានេះបាញ់ត្រូវបែរវាទៅរក memory របស់ម្អញវិញនេះបាញ់ដាក់វាអញ្ចឹងមកហើយដោតវាចូលមក OK យើងដោតឲ្យវាចូលកលឹះមកតើមកម៉ៃរកអីចុចមួយមកចុចឲ្យវាលាន់កលឹះរបស់វានេះចុចមកប៉ុណ្ណឹងមក OK តើមកម៉ាញ់បិទវាវិញ OK ម៉ាញ់បិទវាវិញម៉ាញ់មកកន្លែងនេះវិញតើមកម៉ាញ់ត្រូវបើកកន្លែងនេះដើម្បីម៉ាញ់បើកកុងតាក់ OK នេះកុងតាក់ on ម៉ាញ់ទាញវាមក on អញ្ចឹងមកអានេះកាមេរ៉ាបងម៉ាញ់កំពុងតែដំណើរការ OK ពេលម៉ាញ់បើកកុងតាក់ហើយកាមេរ៉ាបងម៉ាញ់ដំណើរការម៉ាញ់មើលលើភ្លើងកន្លែងនេះវាមានភ្លើងពណ៌ខៀវអញ្ចឹង OK ដើរហើយអញ្ចឹងដល់ពេលម៉ាញ់ចូលទៅក្នុងទូរស័ព្ទដៃម្ដង OK ម៉ាញ់ចូលទៅក្នុងទូរស័ព្ទដៃមកម៉ាញ់បង្កើត account ហើយអញ្ចឹងម៉ាញ់ត្រូវចូលក្នុង app ទូរស័ព្ទដៃមកបាទម៉ាញ់ចូលក្នុង app ទូរស័ព្ទដៃមកអញ្ចឹងម៉ាញ់ត្រូវតាចុចពាក្យ 4G device add starting. Device នេះ 4G device startup is complete. ម៉ាញ់ចុចពាក្យ 4G add device ហ្នឹង module មក detected successfully. បាទបន្តមកទៀតបាញ់ scan QR code នៅលើកាមេរ៉ា Please wait. នេះ QR code នៅលើកាមេរ៉ាគឺ QR code មួយហ្នឹងបាញ់ចុច scan វាមក Internet connected. Welcome to use cloud camera. បាញ់ scan វាអញ្ចឹងមកបាញ់ចាំវាបន្តិចសិនទៅវាពងតែ add device OK ដល់ពេលវា add ហើយកន្លែងនេះបាញ់ចង់ដាក់ឈ្មោះអីក៏បានដែរដាក់ ROM ឬក៏ដាក់ farm អីទៅអាហ្នឹងស្រេចតែម៉ែអ្នកដាក់ទេតោះមកម៉ែចុច next next ហើយម៉ែឃើញនេះឈ្មោះអានេះ alarm flash 4G data តោះម៉ែចុចយកពាក្យ OK ដល់ពេល OK ហើយអានេះវាចង់ឲ្យម៉ែចូលទៅ buy internet ហ្នឹងតែម៉ែមិនបាច់ទៅ buy ទេដោយសារម៉ែប្រើ SIM បើម៉ែចង់ buy data internet ហ្នឹងក៏បានដែរខាងខ្ញុំអាចទិញឲ្យម៉ែបានណាអញ្ចឹងម៉ែចុចថយក្រោយវាមួយមកហើយចុច leave OK ចុច leave ហើយម៉ែចុច play មកប៉ុណ្ណឹងមកម៉ែឃើញកាមេរ៉ាម៉ែទាំង4ប្លង់នៅក្នុងនឹង auto ហ្មងប៉ុណ្ណឹង OK បង។